តំណ ig ជនជាទីគោរពក្រសួងសុខាភិបាលកាហ្សាបានឲ្យដឹងថាយ៉ាងហោចណាស់មានទីរក់មិនគ្រប់ខែចំនួន30នាក់ត្រូវបានបញ្ជូនចេញពីមន្ទីរពេទ្យអល់ស៊ីហ្វាដែលជាមន្ទីរពេទ្យធំជាងគេនៅក្នុងដំបន់កាហ្សានេះក៏យោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AP នៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2023 ក្រសួងសុខាភិបាលកាហ្សាបាននិយាយថាជំងឺហួតណះទីរោគកើតมันគ្រប់ខែចំនួន30នាក់ត្រូវបានជំនះជិញពីមន្ទីពេទ្យអេស៊ីហ្វានៅថ្ងៃអាទិត្យហើយនឹងត្រូវបញ្ជូនទៅមន្ទីពេទ្យនៅក្នុងប្រទេសអេស៊ីបនេះបើយោងតាមការជិញផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន RFP នៅថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2023 ក្រមការងារអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានទៅទស្សនកិច្ចនៅមន្ទីរពេទ្យ 8A Sifa កាលពីថ្ងៃសៅរ៍កន្លងទៅបាននាយយដ្ឋាគុមារ32នាក់ស្ថិតក្នុងចំណោមអ្នកជំងឺធ្ងន់ធ្ងររាប់សិបនាក់ដែលជាប់គាំងនៅក្នុងមន្ទីរពេទ្យជាកន្លែងដែលកងកម្លាំងអ៊ីស្រាអែលបានធ្វើប្រតិបត្តិការយោធាផ្លូវគុកតាំងពីសប្តាហ៍មុនដំណំគ្នានេះអង្ការការងារសហប្រជាជាតិក៏បាននាយយេដ្ឋាផងដែរថានឹងមានអ្នកជំងឺ291នាក់ទៀត កំពុងស្ថិតក្នុងបន្ទទី8ដល់ធំបំផររបស់ហ្កាហ្សានៅឡាវបន្ទាប់ពីកងកម្លាំងអ៊ីស្រាអែលបានចំលះអ្នកផ្សេងទៀតចេញ ក្នុងចំណោមអ្នកដែលនៅសេសសល់គឺមានទាំងទីរក់ចំនួន32អ្នកដែលស្ថិតក្នុងស្ថានភាពធនធ្ងរនិងអ្នកផ្សេងទៀតមានរបួសចង្អឹងខ្នងដែលមិនអាចធ្វើចលនាបានអង្គការសុខភាពពិភពលោកដែលដឹកនាំពេស្កកម្មនេះបាននិយាយថាក្រមការងាររបស់ខ្លួននឹង UN បានចំណាយពេលមួយម៉ោងកាលពីថ្ងៃសៅរ៍ទី18ខែក ვი ហាចុះត្រួតពិនិត្យស្ថានភាពនៅក្នុងបន្ទាយប៉ែតអាស៊ីហ្វាដែលត្រូវបានក្រុមតបអ៊ីស្រាអែលបើកការវិលឆ្មေါចូលតាំងពីដើមសប្តាហ៍នេះមក WHO នៅថ្ងៃទី19ខែវិច្ឆិកាដ៏នេះក៏បាននិយាយផងដែរថាមន្តីពេទ្យ Al-Sifa ដែលជាមន្តីពេទ្យធំជាងគេបំផុតនៅក្នុងតំបន់ Gaza បានខ្លាចជាតំបន់មរណៈនៅក្នុងសេចក្តីថ្លែងការណ៍មួយអង្គការ WHO បានកោះបញ្ជាក់ដូចនេះថាក្រុមការងារបានចាត់ទុកមន្តីពេទ្យគឺជាតំបន់មរណៈ ហើយស្ថានភាពវិញគឺពោពេញដោយក្តីអសង្ឃឹមដោយមន្តីពេទมันអាចធ្វើប្រតិបត្តិការជាមូលដ្ឋានរបស់ខ្លួនក្នុងនាមជាកន្លែងសង្គ្រោះជីវិតមនុស្សដោយសារតែការខ្វះខាតទឹកស្អាតអនធនៈនិងសម្ភារៈសំខាន់សំខាន់ផ្សេងទៀត ក៏បញ្ជាក់ថាអ៊ីស្រាអែលបានបដិសេធការគំតិកក្រុមហាម៉ាស់ចេការឆ្លើយតបទៅនឹងការវាយប្រហារកាលពីថ្ងៃទី7ខែតុលាដែលបានសម្ស្លាប់ជនជាតិអ៊ីស្រាអែល1200នាក់ក្នុងនោះភាគច្រើនជាជនស៊ីវិលនិងមនុស្សជាង240នាក់ត្រូវបានចាប់ជាចំណាប់ខ្មាំងដោយក្រុមហាម៉ាស់បាទតាមក្រុមហាម៉ាស់វិញចាប់តាំងពីពេលនោះមកអ៊ីស្រាអែលបានបើកការវាយប្រហារទម្លាក់គ្រាប់បែកឥតឈប់ឈរបុករំងងនូវប្រតិបត្តិការយោធាជាងគុកចូលក្នុងតំបន់កាសាដោយសម្ស្លាប់ជនជាតិប៉ាឡេស្ទីន12300នាក់ហើយ ក្នុងនោះភិជ្ជរានជាជនស៊ីវិលនឹងមានកម្មាជាង5000នាក់កម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា